មួយទៀតអាស្នូដែកមួយនេះយើងឃើញដែកមួយវែងនេះអានេះវាមានតួនាទីសម្រាប់ទប់លឹកសឹកលឹកស្រូវនៅពេលដែលយើងដាក់ចូលទៅវាទប់ដើម្បីកុំឲ្យលឹកស្រូវបាក់មកនេះកាលណាដាក់លឹកស្រូវបាក់មកអានេះវាចាប់លឹកស្រូវមុនអញ្ចឹងវាអត់ចាប់ដើមមុនទេបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបានចុះមកដល់សហគមន៍កសិកម្មកសិករដំបែដែលមានទីតាំងនៅឃុំទឹកជ្រៅស្រុកដំបែខេត្តត្បូងឃ្មុំហើយអញ្ចឹងសម្រាប់វីដេអូនេះដែរគឺសូមបង្ហាញអំពីការប្រើប្រាស់ម៉ាស៊ីនស្ទូងបាទហើយអញ្ចឹងដោយវីដេអូមុនគឺខ្ញុំបានបង្ហាញអំពីសកម្មភាពដែលក្រុមហ៊ុនបានចុះមកជួយស្ទូងធ្វើបង្ហាញដល់សមាជិកសហគមន៍កសិកម្មកសិករដំបែអញ្ចឹងចង់ដឹងថាម៉ាស៊ីនហ្នឹងគេប្រើយ៉ាងម៉េចខ្ញុំនឹងទៅជួបជាមួយបងប្រុសដែលជាតំណាងក្រុមហ៊ុនបាទសូមជម្រាបសួរបងប្រុសបាទបាទសូមជម្រាបសួរបងបាទបាទបងអញ្ចឹងសូមឲ្យបងណែនាំខ្លួនហើយនឹងបង្ហាញអំពីការប្រើប្រាស់ម៉ាស៊ីនស្ទូងនេះបាទបាទបាទជម្រាបសួរម្ដងទៀតអ៊ំពូបងខ្ញុំសូមណែនាំខ្លួនខ្ញុំតិចហើយដឹងថាខ្ញុំមកពីណាខ្ញុំឈ្មោះសេងឈិនខ្ញុំរៀនចប់ខាងនៅសាលាភូមិន្ទកសិកម្មសិកាដងនៅមហាវិទ្យាល័យវិស្វកម្មកសិកម្មហើយជំនាញខ្ញុំតាក់ទងនឹងបច្ចេកទេសខាងគ្រឿងយន្តដូចជាប្រភេទម៉ាស៊ីនស្ទូងម៉ាស៊ីនព្រោះស្រូវអីហ្នឹងបាទហើយខ្ញុំរងថ្ងៃខ្ញុំធ្វើការនៅក្រុមហ៊ុន Agri Smart Innovation តាក់ទងនឹងការផលិតម៉ាស៊ីនស្ទូងខ្នាតតូចម៉ាស៊ីនព្រោះស្រូវហើយតាក់ទងនឹងម៉ាស៊ីនព្រោះស្រូវវាមានប្រភេទផ្សេងៗគ្នាម៉ាស៊ីនស្ទូងក៏ដូចគ្នាដែរប៉ុន្តែនៅពេលនេះគឺខ្ញុំបានចុះមកបង្រៀនកសិករនៅសហគមន៍ដំបែតាក់ទងនឹងរបៀបប្រើប្រាស់ម៉ាស៊ីនស្ទូងខ្នាតតូចដែលដូចយើងបានឃើញអញ្ចឹងដែលម៉ាស៊ីននេះគឺមានការផ្ដល់ជូនពីខាងក្រសួងកសិកម្មឲ្យមកខាងសហគមន៍ដើម្បីតាក់ទងនឹងការប្រើប្រាស់ដើម្បីផលិតពូជអញ្ចឹងបាទបាទនៅតំបន់ហ្នឹងហើយខ្ញុំសូមសង្ខេបខ្លីៗប៉ុណ្ណឹងហើយខ្ញុំចូលទៅតាក់ទងនឹងរបៀបនៃការតម្លើងនិងវិធីសាស្ត្រប្រើប្រាស់និងរបៀបថែទាំមុនដំបូងដើម្បីឲ្យយើងបានដំណើរការរៀបចំតម្លើងមុននឹងយើងចាប់ផ្ដើមដំណើរការបច្ចេកឬមួយក៏ស្ទូងតេសសាឡបងគឺយើងត្រូវមើលទៅលើការរៀបចំដាក់ថាសណាប់នេះជាប្រភេទថាសណាប់ដែលយើងសម្រាប់ដាក់សណាប់ដើម្បីស្ទូងរបៀបដាក់គឺយើងកលែកមើលយើងត្រូវដាក់អានេះខ្ញុំហៅស្លឹកពូហើយនេះគឺរលោទប់ស្លឹកសណាប់នៅពេលដែលយើងដាក់ចូលយើងត្រូវដាក់អាស្លឹកពូនេះឲ្យចំប្រឡោះកណ្ដាលរលោនេះគឺយើងដាក់ទាញដាក់បែបនេះមកហើយនៅពេលដែលយើងដាក់យើងមើលទៅលើអារលោទប់វានៅខាងលើនេះផងដែរយើងឃើញថាបើយើងដាក់បែបនេះគឺវាអត់ត្រូវទេអញ្ចឹងវាឃ្លោងវាមានអីទប់មិនដឹងអញ្ចឹងយើងលើកមកហើបមកបន្តិចប៉ុណ្ណឹងមកទៅមកយើងដាក់ចូលយើងចូលទៅយើងមើលថាវារត់ត្រូវសំណុំគ្នាហើយយើងឃើញអារឡូអានេះអាស្នូទប់នេះវារត់កងវារឡូនេះដើម្បីទប់លំនឹងហើយអាស្នូក្រោមអាឡូទប់ជើងក្រោមនេះគឺវាស្របគ្នាអញ្ចឹងយើងឃើញថាវាត្រឹមត្រូវហើយអាហ្នឹងវាអូខេមួយហើយទៀតតងនឹងអាថាសនេះយើងអាចដោះអំឡាស់ទីបានប៉ុន្តែនៅពេលដែលយើងដោះយើងត្រូវប្រយ័ត្នដែរយើងត្រូវដាក់វាឲ្យដូចដើមវិញទម្រង់ដើមវិញឧទាហរណ៍ថានៅពេលដែលយើងដោះទៅយើងអត់ប្រយ័ត្នយើងដោះចេញទៅដាក់លើគូយើងឬមួយក៏អីទៅយើងអត់ប្រយ័ត្នយើងគិតថាយើងដាក់មិនក៏បានឧទាហរណ៍យើងដាក់អញ្ចេះយើងដាក់អញ្ចេះវាត្រូវដូចគ្នាប៉ុន្តែយើងក៏លេខទៅមើលអារឡូនេះខុសអញ្ចឹងនៅពេលដែលម៉ាស៊ីនដើរទៅ
វាធ្វើឲ្យអាមជុលចាប់ឆ្នាំនេះអាចបុកនឹងអានេះឬមួយក៏បុកមួយអាជួរនេះពេលនេះហើយមួយទៀតវាអាចដើរប្រច្រាស់ចុះឡើងចុះឡើងចេះបាននេះអញ្ចឹងអានឹងយើងមូលហេតុដែលយើងដាក់អានេះខុសបាទអញ្ចឹងយើងត្រូវសេរីដាក់វាលើកមហាចឹងណាយើងទាញវាបែបនេះមកអញ្ចឹងយើងដាក់ចំមកកន្លែងបាទបាទបងថាដូចជាស្លឹកពូហ្នឹងបងបាទបាទនេះស្លឹកពូយើងត្រូវដាក់នៅក្នុងប្លោះកណ្ដាលរលោ2នេះទៅមកយើងដាក់ចូលចឹងហើយយើងលើកមហាបន្តិចមកដើម្បីឲ្យអានេះរលោនេះចូលរត់មួយស្នូទុកនឹងនេះយើងឃើញថាវាអូខេហើយមើលបាតខំនេះក៏វាស្មើគ្នាល្អដែរអូអញ្ជុលនោះបាញ់ឲ្យត្រង់នោះក៏មកអញ្ជុលនេះបាញ់មកចំមកនេះណាអើមកចូលហ្នឹងត្រូវតែប៉ុន្តែកណីឧតរថាបងដាក់បងដាក់បងដាក់ខុសទៅវារត់មកហើយវារុញរុញរុញមកដល់ឡៃនេះចាអានេះអានេះវាលែងទៅអញ្ចឹងមកចូលមកវាចប់មួយអានេះអាហ្នឹងវាជាចំណុចសំខាន់ហើយមួយទៀតអានេះវាអត់ដើរចុះឡើងចុះឡើងទេព្រោះយើងដាក់ខុសអញ្ចឹងបើយើងដាក់ចូលត្រូវសនំវាដូចដូចនេះអញ្ចឹងអញ្ចឹងវារត់ត្រូវគ្នាអញ្ចឹងវាដើរចុះឡើងចុះឡើងអញ្ចឹងវាអត់អីទេបាទហើយមួយទៀតអាស្នូដែកមួយនេះយើងឃើញដែកមួយវែងនេះអានេះវាមានតួនាទីសម្រាប់ទប់លឹកសឹកលឹកស្រូវនៅពេលដែលយើងដាក់ចូលទៅវាទប់ដើម្បីកុំឲ្យលឹកស្រូវបាក់មកនេះកាលណាដាក់លឹកស្រូវបាក់មកអានេះវាចាប់លឹកស្រូវមុនអញ្ចឹងវាអត់ចាប់ដើមមុនទេបាទឡៃនឹងចំណុចសំខាន់ហើយនៅពេលដែលតកតងនឹងកង់នេះជាប្រភេទកង់ចលករនៅពេលដែលយើងស្ទូងគឺយើងត្រូវដាក់ឡុកបែបនេះតែនៅពេលដែលយើងຕົកនៅផ្ទះឬមួយក៏យើងអត់ប្រើប្រាស់យើងត្រូវដោះវាចេះមកដើម្បីអីដើម្បីឲ្យយើងដាក់នៅលើផ្ទៃដីរៀបស្មើទៅឲ្យអាបាតផ្ទះបាតស្គីយ៉ាងក្រុមនេះវាស្មើគ្នាហើយឬសួរនេះក៏វាអត់ទន់ដែរនៅពេលដែលយើងដកយើងលើកមហាវយើងលើកមហាវមកបន្តិចមកយើងដាក់ហើយនៅពេលដែលយើងចង់ដាក់ឡុកវាវិញយើងគ្រាន់តែលើកមហាបែបនេះមកគឺវាចូលហើយអូខេបាទហើយអានេះតកតងនឹងការប្រើប្រាស់ហើយមួយទៀតលើកស្គាត់ទៀតណាស្គាត់ស្គាត់ផងតែធ្វើចឹងយូរបាទអានេះយើងដាក់ឲ្យចូលចេះវិញមកនេះអូខេបាទហើយនេះគឺដៃវាសម្រាប់តម្លើងកម្លាំងម៉ាស៊ីននៅពេលដែលយើងតម្លើងម៉ាស៊ីនបានអចលនារបស់ឧបករណ៍ម៉ាស៊ីនស្ទូងនឹងវាដើរមកបើយើងអត់តម្លើងវាទេគឺវាអត់ទៅមុខតែទៅតនឹងការតម្លើងយើងត្រូវតម្លើងធ្វើម៉េចឲ្យសងកង់មួយចលនានៃការដើររបស់យើងមិនមែនថាយើងតម្លើងខ្លាំងយើងដើរអត់ទាន់ទេយើងអាចធ្វើយើងអុកដិតដួលឬមួយក៏មួយទៀតជាក់ស្ដែងយើងត្រូវតម្លើងម៉េចកុំឲ្យយើងប្រើកម្លាំងទាញដូចខ្ញុំឃើញបងហ្នឹងគាត់បន្ថយកម្លាំងម៉ាស៊ីនតិចពេកឃើញគាត់ជួយទាញអាហ្នឹងយើងត្រូវសិក្សាតែនេះយើងប្រើយូរទៅខ្ញុំក៏ថាយល់តែបាទថាយើងថ្មីហើយកន្លែងកុងតាក់នេះសម្រាប់ប្រលត់ពេលដែលយើងចាប់ដើមស្ទូងគឺយើងតម្លើងហ្នឹងបាទយើងតម្លើងហ្គៀម៉ាស៊ីនគឺចាប់ដើមចាប់យើងតម្លើងកម្លាំងហ្គៀម៉ាស៊ីននេះយើងមើលលើចលនារបស់កង់និងចលនាមកចូលចាប់សណ្ឋាប់យើងតម្លើងឲ្យសមស្របអីកាលណាយើងតម្លើងខ្លាំងពេកវាអាចថាលឿនយើងថយអត់ទាន់យើងដួលអញ្ចឹងយើងដើរឲ្យមកចលនាមកល្មមហើយយើងស្រួលខ្លួនឯងដែរបាទបាទហើយអាខ្សែហ្គៀអាដៃហ្គៀនេះខូចតាកតងពីខ្ញុំតែអត់បញ្ហាទេនៅតំបន់យើងនឹងនៅក្នុងផ្សារកន្លែងក្រុមហ៊ុនកន្លែងជាងម៉ូតូក៏មានដែរយើងទិញយកមកប្រើអត់ពិបាកទេបាទអញ្ចឹងបងយើងអាចហាងកន្លែងណាទៀតបាទហើយមួយទៀតចំណុចដែលសំខាន់មួយទៀតរបស់ទូឧបករណ៍ហ្នឹងគឺកន្លែងនេះសំខាន់ជាងគេបំផុតមកចូលចាប់សណ្ឋាបកណីមកចូលចាប់សណ្ឋាបនេះយើងអាចសេរីបានឧទាហរណ៍ថាយើងចង់ស៊ីបានតិចយើងបធូរប្រឡងនេះមកក្រោយតែបើយើងចង់ឲ្យវាចាប់សណ្ឋាបបានច្រើន
យើងពធូកានេះមកមុខមកឯនេះវាចាប់មកដល់នេះអញ្ចឹងយើងសេរីធ្វើម៉េចកុំឲ្យអាមអាចង់មកជុលនេះអាប់មកដល់នេះពេកកាលណាអាប់ទៅពេលវាចាប់ស្នាប់ទៅវាគេអាចថាបុកអញ្ចឹងយើងត្រូវទុកកលៀតវាប្រហែលជា5លីអាប់អាប់ដល់មកហ៊ុនទេថាកន្លះហ៊ុនចុះដើម្បីឲ្យវាចាប់ស្រូវមកព្រោះអីពេលខ្លះទៅយើងធ្វើស្នាប់ដីរៀងក្រាស់វារៀងរឹងអញ្ចឹងទៅមកញិចមុនដំបូងអាសាងចាប់ស្នាប់នេះវារៀងប្រើសម្ពាធរៀងខ្លាំងតិចដែរបាទព្រោះនេះវាជាប្រភេទដៃអ៊ីណុកហើយតាកតងនឹងការសរេចាំតិចខ្ញុំមានអាសាងសកួរមួយទៀតចាំផ្លាត់នឹងយូរទៅអារបស់គាត់នេះប៉ុនហើយអានេះជាសាងចាប់សណាប់ហើយយើងបោះវាដូចតែគ្នាទេពេលយើងដាក់ហើយបន្ទាប់មកនៅពេលដែលដាក់យើងដោយើងត្រូវមើលយើងមើលអានេះអាមកចូលសាងចាប់សណាប់នេះយើងវាតែយើងដាក់កាប់ចុះក្រោមតែសម្រាប់អាជួរនេះយើងដាក់អាចោហ្នឹងពោះហ្នឹងឡើងលើមូលហេតុដែលយើងដាក់ឡើងលើនៅពេលដែលអាដែកនេះចាប់ស្រូវហើយស្រូវធ្លាក់នៅក្នុងនេះអញ្ចឹងអាជួរនេះបុកចូលដីតែបើសិនជាយើងដាក់កាប់ពេលអាដែកនេះចាប់ទៅអាជួរនេះអញ្ចឹងវាអត់ដូចអត់បានជួយបុកនិយាយថាបុកអត់កើតទេវាអត់ចូលបាទបាទបាទអានេះចំណុចសំខាន់ហើយវិធីសាស្ត្រនៃការដាក់តម្លើងចូលគឺយើងតម្លើងបែបនឹងប៉ុន្តែយើងត្រូវសរេយ៉ាងម៉េចឲ្យកន្លែងនេះអត់ឲ្យលៀនអាជួចបុកស្នាប់នេះមកអញ្ចឹងទេកាលណាយើងសរេលៀនមកវាចាប់អត់វាចាប់ទៅបានមកបន្តិចអញ្ចឹងវាបុកស្រូវនឹងអត់ចូលដីស្អាតទេអញ្ចឹងវិធីសាស្ត្រសរេគឺយើងពវិលលើកឲ្យមកដល់ប៉ុណ្្នឹងមកបន្ទាប់មកយើងលួចឲ្យឃើញជួនេះឃើញជួលៀនឃើញជួវាលៀនប៉ុណ្្នឹងឃើញអានេះអញ្ចឹងយើងសរេមកយើងរឹតប្រឡងនេះបានអញ្ចឹងប៉ុណ្្នឹងត្រឹមត្រូវហើយបាទដោយសារអីបើយើងអត់ច្បាស់យើងពវិលអាជង្គង់ចាប់សណាមហ្នឹងឲ្យធ្លាក់មកដល់ក្រោមយាយមកយើងធ្វើម៉េចឲ្យឃើញជួរនេះលែនមកក្រោមយាយអាហ្នឹងវិធីសាស្ត្រមើលមួយទៀតបាទអញ្ចឹងចំណុចសំខាន់ការសរេមជុលនេះគឺយើងសរេតាមខ្ចៅនេះបាទបាទយើងសរេខ្ចៅបាទពីរគ្រាប់លើក្រោមនេះពីរធំពីរតូចបាទទៅក្រោមអាហ្នឹងស៊ីខ្លាំងបាទមកក្រោមស៊ីតិចបើមកលើកាលណាយើងសេរីមកលើអានេះកាន់តឡើងមកអានេះកាន់តលៀនមកមុខវាកាន់តខត់មកគេមកមុខយល់អត់តែថាយើងសេរីធូរប្រឡងនេះចុះទៅក្រោមវាកាន់តកាន់ថយក្រោយទៅក្រោមលើកមកលើវាកាន់តខត់មកមុខបាទអញ្ចឹងឡើងលើស៊ីឡើងលើកាន់តស៊ីច្រើនចាប់បានធំយើងនិយាយថាចាប់បានធំហើយក៏ចាប់បានតិចបាទបាទចាប់អស់សណាមបាទអានេះតកតងនឹងរបៀបខែទួមក៏ដូចរបៀបតឡើងឬមួយក៏យើងកែសម្រួលចង់បានចាប់បានតិចបានច្រើនហើយមួយទៀតនៅពេលដែលយើងដំណើរការស្ទូងអានេះយើងត្រូវប្រើសោលេខ17អញ្ចឹងយើងប្រយ័ត្នដែរធម្មតាកន្លែងនេះវារៀងរងសម្ពាធខ្លាំងជាងគេមកទូម៉ាស៊ីនទាំងអស់ហ្នឹងកន្លែងនេះនៅពេលដែលវាចាប់សណាប់ទៅវារៀងអាចថាកន្លែងខ្លះធូរទៅវារៀងញាក់អញ្ចឹងយើងប្រយ័ត្នដែរយល់ថាយើងស្ទូងបានពីរបកអីយើងអាចយកសោមកតេស្តរឹតមើលថាវារៀងមានធូរអត់យើងតេស្តតែម្ដងពីរដងវាលែងអីហើយបងធម្មតារបស់ថ្មីមិនដងវាតែងតែមានញាក់សើមិនតិចហើយអញ្ចឹងយើងត្រូវឆែកមើលវាមិនតិចទៅពេលដែលយើងឆែកម្ដងពីរដងវាលែងអីហើយអញ្ចឹងវាអូខេហើយបាទបាទដល់វាជួយគ្រប់ជួយឈប់ជួយហើយហ្នឹងបាទបាទអានេះចំណុចសំខាន់របស់វាខ្ញុំនេះតែប៉ុណ្្នឹងហើយមួយទៀតនៅពេលដែលយើងលើកបំលាស់ទីយើងត្រូវប្រយ័ត្នដែរយើងត្រូវលើកធ្វើម៉េចពវិលឲ្យអាមកជុលចាប់សណាមហ្នឹងឲ្យមកនៅលើផុតអាបាតស្គីនេះកាលណាយើងអត់ប្រយ័ត្នពូថោះយើងដាក់លើដីរឹងដាក់ទៅដល់ក្រោមអានេះលេនមកអញ្ចឹងវាធ្លាក់មកដល់ក្រោមអញ្ចឹងបាក់អញ្ចឹងគឺយើងដាក់ទៅវាអុកបាក់ជួរវាតេតងនឹងអាជួរនេះ
វាអត់បញ្ហាទេយើងអាចធ្វើបានប៉ុន្តែយើងយកអាជួរទៅយក PVC យកមកធ្វើគំរូប៉ុណ្ណាករណីថាធ្វើអត់ទាន់ប៉ុន្តែអានឹងវាប្រើអត់បានយូរដោយអាជួររបស់ខ្ញុំនេះទេត្រូវតាកតងទៅពួកខ្ញុំពួកខ្ញុំផ្ញើតាមវិរៈបុណ្យធម៌មកឲ្យបាទតងនឹងអាជួរនឹងស្អីឧទាហរណ៍ថាអ៊ំទៅថាបងស្ទូងទៅវាបាក់អញ្ចឹងយើងអាចចាំទេអញ្ចឹងយើងត្រូវទៅយកព្រោះអីអាទៅយក PVC យើងមិនចាំបាច់ទិញទៅយកមកដើមហើយយើងទិញអាតណោសុងអាកន្លែងជួតណោសុងវាក្រាស់អញ្ចឹងយើងយកអានឹងមកយើងយកអាណាមកកាត់ប៉ិតដាក់មកមូលចូលយើងចាក់កៅ500ពីទៅយើងអាចប្រើបានក្នុងរយៈពេលខ្លីដើម្បីជួយសម្រួលការងារអញ្ចឹងបាទបាទអានេះវិធីសាស្ត្រយើងធ្វើមិនលឿនយើងអាចធ្វើខ្លួនឯងបានបាទបាទអញ្ចឹងយើងមានអីទៀតបងអានេះសម្រាប់តាកតងនឹងការកន្លែងដែលយើងប្រុងប្រយ័ត្នហើយតាកតងនឹងការថែទាំយើងត្រូវដាក់ប្រេងច្វាក់ព្រោះអានេះយើងប្រើនៅនឹងផុកវាកាលណាយើងអត់ចាក់ប្រេងធ្វើឲ្យច្វាក់នឹងវាងាប់វារឹងបាទហើយកន្លែងមួយចំនួនទៀតកន្លែងដែលមានចលនាដូចជាកន្លែងអាជង្គង់គីងគក់នេះយើងត្រូវចាក់ប្រេងវាដែរមកដើម្បីឲ្យវាធូរមកឲ្យវាស្អិតដោយសារអីអានេះដែកកាលណាយើងបាញ់ទឹកចូលយូរទៅវាកាន់ស្នឹមច្រេះវាកិច្ចបំផុតពីច្រេះទេប៉ុន្តែបើយើងចាក់ប្រេងបាតចូលទៅវាអត់ច្រេះទេហើយធ្វើឲ្យវាដើរធូរល្អអាកន្លែងនេះម្ដុំអស់នេះសំខាន់កន្លែងនេះដូចគ្នាយើងត្រូវចាក់ប្រេងអញ្ចឹងអាកន្លែងដុំនេះដុំអីទៅវិញនៅក្នុងដុំនេះគឺម្ញងខ្វែងអញ្ចឹងដោយសារនៅក្នុងនេះខ្ញុំចាក់ខ្លាញ់គោពេញហើយអញ្ចឹងបើយើងប្រើយូរទៅយើងអាចដោះមើលបានយើងដាក់ខ្លាញ់គោថែមបានយើងដោះទៅប្រឡងនេះមកអញ្ចឹងយើងដោះសោគ្របសោគ្របបាទបាទសោគ្របនឹងមកយើងអាចហូតចេញមកយើងដាក់ខ្លាញ់គោថែមបាននេះស្រួលទេហើយមួយទៀតយើងដើម្បីកុំឲ្យងាយឆាប់ខូចអាកឡខ្លាញ់គោកន្លែងកឡម្ញងនេះដាច់ខាតយើងកុំព្យាយាមបើកនៅក្នុងទឹកជ្រៅលក្ខណៈថាយើងចង់បើកលេងក្នុងទឹកជ្រៅអញ្ចឹងយើងកុំបើកបាទអានេះវិធីសាស្ត្រមួយទៀតបើសិនតែយើងបើកហើយយើងអាចដោះមើលទេយើងដាក់ថែមໄວ້អានេះវាកិច្ចបំផុតពីទឹកចូលទេវាតិចតួអញ្ចឹងបាទហើយចំណុចសំខាន់មួយទៀតតាក់តងនឹងកន្លែងចំណុចនេះដូចជាខ្ញុំធ្លាប់ជួបច្រើនដែរពេលខ្លះទៅច្វាក់នេះធូរច្វាក់នេះធូរពេលទៅច្វាក់នេះធូរយើងវាជាម៉ូតូនេះអត់ដើរទេអញ្ចឹងយើងត្រូវប្រយ័ត្នឡើងនឹងហើយយើងត្រូវកន្លែងរឹតច្វាក់នេះគឺយើងរឹតនៅឡៃជើងម៉ាស៊ីននេះកន្លែងជើងម៉ាស៊ីននេះតកតងនឹងជើងម៉ាស៊ីននេះវាមាន2មុខងារទី1យើងអាចរឹតច្វាក់នេះបានឲ្យតឹងល្មមដែលយើងអាចចង់បានឬមួយក៏បន្ធូរហើយមួយទៀតយើងអាចដើម្បីដោះទៅដើម្បីដូរប្រេងបាតម៉ាស៊ីនព្រោះឯម៉ាស៊ីននេះវាជាប្រភេទបើយើងកលែងមើលទៅវាជាប្រភេទម៉ាស៊ីនកាត់ស្មៅប៉ុន្តែអានេះវាកម្លាំងខ្លាំងជាងអញ្ចឹងតកតងនឹងការប្រើប្រាស់កម្លាំងវាខ្លាំងជាងអាកាត់ស្មៅហើយមួយទៀតវាជាប្រភេទម៉ាស៊ីនសាំងសតទេមិនមែនប្រភេទសាំងលាយទេកន្លែងនេះខ្ញុំឲ្យច្រឡំໄວ້កន្លែងខ្លះគាត់ច្រឡំគាត់ថាម៉ាស៊ីនសាំងលាយបាទដោយសារកន្លែងនេះវាមានប្រេងបាតឲ្យតែម៉ាស៊ីនដែលមានប្រេងបាតចាក់ចូលមានប្រេងនិយាយទៅឲ្យតែថាមានប្រេងបាតវាជាប្រភេទម៉ាស៊ីនសាំងតែបើពពុះអត់មានចាក់ប្រេងបាតអត់មានអីទេអាហ្នឹងវាមិនមែនវាជាប្រភេទសាំងលាយបាទបាទហើយតកតងនឹងការដូរប្រេងបាតខ្ញុំរីខមិនឲ្យករណីយើងប្រើមួយថ្ងៃឧទាហរណ៍ថាយើងប្រើមួយថ្ងៃ8ម៉ោងជាទៅការងាររបស់យើងធ្វើការមួយថ្ងៃ8ម៉ោងអញ្ចឹងខ្ញុំចង់ឲ្យមួយថ្ងៃយើងដូរតកតងនឹងការដូរដូចខ្ញុំបានបញ្ជាក់ខាងលើមុនអញ្ចឹងគឺយើងបធូរប្រឡងនេះមកបធូរដោះប្រឡងនេះមកយើងអាចលើកចាក់ផ្អៀងចាក់ដោយសារនេះវាចូលទៅកន្លែងណាវាចេញមកវិញប្រឡោះនឹងវាអត់អាចមានចូលពីលើបហូរពីក្រោមទេនេះដោយសារវាអញ្ចឹងអានឹងមានថា
រុនមួយបាទបាទវាមានរុនតែមួយអញ្ចឹងយើងចាក់កន្លែងណាចូលកន្លែងហ្នឹងប៉ុន្តែខ្ញុំមានវិធីសាស្ត្រមួយទៀតដើម្បីកុំឲ្យពិបាកដោះយើងយកអាសារ៉ាងប៉ែតអាធំមកយើងបូមបរហូរចេញបានដោយសារអីប្រេងដែលយើងចាក់ចូលវាមានក្រិតសម្រាប់វាស់ប្រហែលជា 2C កន្លះទេតិចមែនតើអញ្ចឹងឲ្យបានតម្រូវឲ្យយើងប្រើមួយថ្ងៃយើងត្រូវដូរប្រេងអញ្ចឹងបាទបាទមួយថ្ងៃបើយើងប្រើមួយថ្ងៃ8ម៉ោងយើងត្រូវដូរបាទបាទហើយតាក់តងនឹងប្រេងប្រេងបាទដែលយើងដូរគឺយើងយកយើងប្រើប្រេងម៉ាស៊ីនខូស្មិកវិញប្រេងម៉ាស៊ីនខូស្មិកអត់ខ្វះទេស្រួលមែនតើបាទអានេះខ្ញុំមានតែប៉ុណ្ណឹងតាក់តងនឹងការប្រើប្រាស់ក៏ដូចជាវិធីសាស្ត្រហើយខ្ញុំសូមបន្ថែមបន្តិចទៀតតាក់តងនឹងការបញ្ឆេះម៉ាស៊ីនម៉ាស៊ីននេះវាមានអេនៅពេលដែលយើងចាក់សាំងហើយវាមានអេប៉ុងសប់សប់ប្រេងឲ្យឡើងនៅខាងក្រោមនេះជួរនៅខាងក្រោមនេះយើងសប់វាមកពេលយើងសប់មកយើងឃើញសាំងរត់រត់ដែរនៅពេលដែលយើងឃើញសាំងរត់នៅនឹងទៅយកនេះហើយអញ្ចឹងយើងអាចបញ្ឆេះបានហើយយើងតឡើងហ្គៀនេះមកយើងចាប់ទាញបញ្ឆេះនៅពេលដែលយើងបញ្ឆេះយើងតម្លាក់ហ្គៀនេះចុះក្រោមវិញក្រោមអានឹងបិទបាទបាទយើងឡើងនឹងបើកបើកបើកអីឲ្យខ្យល់ទៅយើងទាញបញ្ឆេះបន្តិចមកយើងតម្លាក់វិញនេះតាក់ទងនឹងការបញ្ឆេះម៉ាស៊ីនចាំមកមានខ្ញុំដូចជាសម្រាប់តាក់ទងនឹងការប្រើប្រាស់គឺខ្ញុំមានតែប៉ុណ្ណឹងហើយសម្រាប់ខ្ញុំអត់មានអីច្រើនទេដោយសារខ្ញុំក៏សនំពោទៅខាងសហគមន៍វិញដែរនៅពេលដែលម៉ាស៊ីននេះគឺបើគិតទៅជារបស់ព្រីទេគេថាខាងក្រសួងនេះឲ្យមកទេខាងក្រសួងកសិកម្មឲ្យមកប៉ុន្តែខ្ញុំចង់ឲ្យការប្រើប្រាស់យើងយកមកប្រើទៅហើយយើងប្រើហើយយើងថែទាំដាក់ប្រេងអញ្ចឹងទៅហើយសម្រាប់ការប្រើប្រាស់នៅពេលដែលយើងប្រើមានបញ្ហាអីអាចតាក់ទងទៅខាងក្រុមហ៊ុនឬមួយក៏តាក់ទងទៅខាងក្រសួងក៏បានដែរបាទបងអញ្ចឹងអាចបងបង្ហាញលេខទូរស័ព្ទក្រុមហ៊ុនបងដើម្បីឲ្យខាងសហគមន៍ដែលគាត់ទទួលបានម៉ាស៊ីននេះគាត់អាចមានដូចថាមានបញ្ហាគាត់អាចតាក់ទងទៅបានបាទបងសម្រាប់លេខទូរស័ព្ទសម្រាប់លោកអ្នកតំណងនៅពេលដែលមានបញ្ហាអីអាចតាក់ទងទៅលេខខ្ញុំផ្ទាល់ហ្មងទៅលេខទូរស័ព្ទខ្ញុំប្រព័ន្ធ smart ហើយក៏មាន telegram នឹងដែរគឺបាទអញ្ចឹងចាំខ្ញុំដាក់នៅក្នុងវីដេអូហ្នឹងបាទបាទលេខទូរស័ព្ទខ្ញុំខ្ញុំហៅឲ្យហ្មងទៅ0969584380កូនអញ្ចឹងសម្រាប់លេខក្រុមហ៊ុនវិញគឺខ្ញុំនឹងដាក់នៅក្នុងវីដេអូហើយសម្រាប់ពុកម៉ែបងប្អូនឬសហគមន៍ដែលមានបញ្ហាទាក់ទងនឹងការប្រើប្រាស់ហ្នឹងនៅមានចម្ងល់ទៀតគឺអាចតំណងទៅបងប្រុសក៏បានសម្រាប់ទាក់ទងម៉ាស៊ីននេះខ្ញុំបញ្យល់ដូចជាអស់ហើយតែបើសិនជាអ៊ំឬមួយក៏បងមានចម្ងល់ឯអាចសួរខ្ញុំបន្ថែមទៀតបានអញ្ចឹងបាទបាទបងអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះហើយបើសិនជាមានចម្ងល់អាចតាក់ទងទៅលេខទូរស័ព្ទបងប្រុសឬមួយលេខក្រុមហ៊ុនហើយអញ្ចឹងសូមអរគុណច្រើនបងសម្រាប់បាទអរគុណច្រើនបងហើយបាទអរគុណដែលបានមកជួយធ្វើបង្ហាញដល់សមាជិកសហគមន៍កសិករត្បែនេះបាទអញ្ចឹងសម្រាប់វីដេអូនេះមានប៉ុណ្ណឹងហើយសូមអរគុណសូមជម្រាបលា